ទៅណាអញចង់រត់ទៅណាទៀតមិនពាក់ព័ន្ធនឹងខ្ញុំទេខ្ញុំមិនដឹងអ្វីទេមិនដឹងហ៎ប្រាំមកអញលក់អាវុធអស់អ្នកណាខ្ញុំមិនដឹងទេដឹងត្រឹមថាចង្វាយខ្ញុំតាក់ទងជាមួយកសិករកូរ៉េចង្វាយអញជឿអ្នកណាប្រាំមកប្រាប់មកយកស្នងការខ្ញុំត្រូវករួចបាញ់កដោបត្រូវគេបាញ់ស្លាប់ហើយទីតាំងលើដំបូលអាគារផលពិនិត្យកន្លែងអ្នកផ្សេងបាត់អាគារហាមឲ្យនរណាចូលហើយពួកឯងចាត់ការខ្ញុំទៅពិនិត្យមើល Yes sir ដល់ស្គៀមជនល្មើសដែលចាប់បានគេនិយាយសួរចម្លើយហើយពិនិត្យប្រវត្តិគឺជាក្រុមអ្នកលេងជាក្រុមតែមួយជាមួយនឹងអ្នកស្លាប់តែមិនមែនជាមេខ្លោងសំខាន់ទេមិនមែនជាមនុស្សរបស់ស្ដេចស្ទាំងមិនដឹងថាកំភ្លឺនោះអ្នកណាទេសួរចម្លើយទៀតឲ្យវាសារភាព Yes sir ខ្ញុំមានវិធីហើយលោកនេះក្រុមប្រតិបត្តិការប្រាប់ថាខ្មាន់កំភ្លឺគឺអាចប្រើ sniper ពីចម្ងាយត្រៀមទុកមុនដែលផ្លែកនោះគឺមិនក៏ដឹងថាពួកយើងនេះចាត់ការតែខ្វាន់មីងបានពួកវាប្រហែលជាតាមដានខ្វាំងមីងដើម្បីរកមុខមេក្រុមស្ដេចស្ទាំងទើបសម្លាប់បបិទមាត់ខ្មាន់កំភ្លើងនេះជាមនុស្សក្រុមស្ដេចស្ទាំងទោះជាប្រតិបត្តិការលើកនេះមិនបានជោគជ័យតែសំណាងដល់ Alfred ឆ្លាតមុនតែខ្វាំងមីងត្រូវបាញ់សម្លាប់បានប្រាប់ថាកំភ្លើងនេះត្រូវលក់ឲ្យកសិករកូរ៉េយើងនៅមានតម្រុយឲ្យតាមរកលោកនេះតែកសិករកូរ៉េត្រឹមតែជាអ្នកធ្វើបាតកម្មមិនមែនជាភេរវករយើងអាចជឿបានដែរនិយាយត្រូវកសិករទាំងអស់នេះមិនមែនភេរវករតែមើលរំលងមិនបានអាចមានភេរវករបង្កប់ខ្លួនក្នុងនេះដូច្នេះទើបការិយាល័យការពារជាតិផ្ញើប្រវត្តិកសិករទាំងអស់មកឲ្យយើង Jessica Beauty ចាប់ផ្ដើមឆាយប្រវត្តិពួកគេទៅលោកនេះមានដំណឹងថ្មីយើងរកឃើញកសិករកូរ៉េម្នាក់គួរឲ្យសង្ស័យតន្ន័យមកពីកូរ៉េខាងត្បូងបញ្ជាក់ថាម្នាក់នេះឈ្មោះឆយយ៉ងអឿនខ្ញុំបានធ្វើការត្រួតពិនិត្យផ្ទៃមុខឃើញថាលក្ខណៈផ្ទៃមុខឆយយ៉ងអឿនដូចមុខភេរវករកូរ៉េខាងជើងដែលបាត់ខ្លួនទៅឆយជីនហា 80% ឆយជីនហាបាត់ខ្លួនទៅយ៉ាងសម្ងាត់កាលពី2ឆ្នាំមុនខ្ញុំគិតថាគេប្រើរយៈពេលនេះលួចសមាជិកភាពអ្នកផ្សេងមកធ្វើជាកសិករកូរ៉េខាងត្បូងទើបមានឋានៈជាកសិករបន្លំខ្លួនជាកសិករគេធ្វើអញ្ចឹងដើម្បីអីទៅអាចទៅរួចពីផ្លូវទី1គេប្រើកសិករជាឧបករណ៍បង្កភាពចលាចលបំផ្លាញគេឈ្មោះកូរ៉េខាងត្បូងហើយចុះទី2នោះគឺលីសុងពលរដ្ឋមន្ត្រីកសិកម្មកូរ៉េខាងត្បូងជាអ្នកប្រជែងដណ្ដើមតំណែងនាយករដ្ឋមន្ត្រីតែប្រើវិធីសម្រាប់ដើម្បីបង្កភាពចលាចលខាងនយោបាយបានន័យថាអាចជាឆយជីនហាដែលទិញអាវុធទាំងអស់នេះហើយអាចនឹងអាស្រ័យការប្រជុំ WTO លើកនេះដើម្បីចាត់ការ2ម៉ោងទៀតឆយជីនហានឹងមកដល់ហុងកុងហុងលៀងខាសាន់អាឡាន់ដនពួកឯងចែកជា2ក្រុមតាមដានគេរហូត Yes sir Ben Leo តាក់ទងខាងកសលវិច័យនិងក្រុមពិនិត្យអាវុធរាយការណ៍ខ្ញុំយ៉ាងឆាប់បំផុតខ្ញុំចង់ដឹងឲ្យច្បាស់ពីទីតាំងដែលខ្មាន់កំភ្លើងបាញ់ Yes sir ហូបនៅរោងអាហារទៀតហើយសល់ពី1ម៉ោងទៀតទើបចេញដំណើរនាំគ្នាទៅហូបនៅខាងក្រៅទៅឬថាហាងអាហារនៅអ៊ីតាលីទើបបើកថ្មីអាហារឆ្ងាញ់ណាស់ពួកយើងទៅហូបទៅដល់ទេមិនទេយើងមានច្រើនយ៉ាងដែលត្រូវធ្វើហូបនៅរោងអាហារល្អជាងអូយមិនហើយអាហារអ៊ីតាលីស្អីទៅហូប spa ស្កេតទីអាហារទៅគឺបានហើយមែនហើយអាហារអ៊ីតាលីស្អីទៅហូប spa គេទីរោងអាហារបានហើយអូខេ spa ស្កេតទីក៏បានមិនអីទេហេ Alfred អង្គុយម្នាក់ឯងទេមិនហើយអង្គុយជាមួយគ្នាទេអញ្ជើញមុននេះលោកខ្មៅជាងលោកនីទៀតហេតុអីដូចអស់កម្លាំងម្ល៉េះយប់មិញខ្ញុំប្រតិបត្តិការលើកដំបូងគិតថាចាប់ជនល្មើសបានអាចរត់តម្រុយបានមិនស្មានថាចុងក្រោយគេត្រូវបាញ់សម្លាប់នឹងមុខគួរគិតច្រើនដែរទេរឿងនេះកាលឡើងភ្លាមពេកគ្មានអ្នកណាគិតថាវាកើតលោកមិនបាច់គិតច្រើនទេ
ខ្ញុំធ្វើការយូរហើយមិនដែលផ្លន់អញ្ចឹងទេដល់ពេលនេះហើយនៅតែមិនចង់ជឿទៀត កំខឹងអីបាននិយាយទៅគឺឯងសំណាងល្អណាស់បើខ្មាន់កំភ្លើងភ្នែកមិនសូវល្អទេអ្នកត្រូវគ្រាប់គឺជាឯងទេ អេនិយាយជាមួយប្អូនអញ្ចឹងយ៉ាងម៉េច និយាយការពិតតើណែប្រតិបត្តិការលើកក្រោយឯងត្រូវចេះប្រយ័ត្នផងទៅបើឯងខាត់អីទៅឲ្យជើងបកស្រាយប្រាប់លោកនេះធំបែបណាស្នងការឬស្នងការអ្វី ម៉ាក់ពូយើងមិនថាយ៉ាងណាខ្ញុំត្រូវទទួលខុសត្រូវចំពោះកំហុសលើកនេះតម្រូវក៏គ្មានជនល្មើសក៏ស្លាប់អាម៉ាស់មុខមែនតើ អត់ទេយ៉ាងហោចណាស់ក៏បានដឹងថាពាក់ព័ន្ធជាមួយកសិករកូរ៉េកុំគិតច្រើនអី ប៉ូលីសបានអះអាងថាប្រុសជនជាតិចិនអាយុ32ឆ្នាំដែលត្រូវខ្មាន់កំភ្លើងលាក់មុខបាញ់ស្លាប់ក្នុងការចោទចាប់យប់មិញកន្លងមកសង្ស័យពាក់ព័ន្ធនឹងរឿងក្តីជួញដូរអាវុធនៅទីលានកុងតឺន័រឈីងអ៊ី ថ្ងៃនេះយើងរកឃើញអាវុធមួយចំនួននៅក្នុងទូកុងតឺន័រអាចបញ្ជាក់ពាក់ព័ន្ធជាមួយនឹងក្រុមភេរវករគេនៅទីនោះ អាថេងមិនក៏មកលឿនម្ល៉េះ មិនបានមកយឺតទេតែមានអ្នកមកយឺត មកពីគាត់នឹងណាមុននេះឆ្លងកាត់ហាងគ្រឿងអលង្ការហើយអូខ្ញុំចូលទៅទិញខ្សែកឲ្យខ្ញុំមើលនេះ ហូស្អាតដល់ហើយ នៅមានកវល ពី ទៀត ក្របធំយ៉ាងនេះច្បាស់ជាថ្លៃហើយ ថ្លៃមិនអីទេឲ្យតែអូនស្រឡាញ់ អរគុណហើយ គូនេះគួរឲ្យស្រឡាញ់មែន ត្រូវការញ៉ាំអីដែរ កាហ្វេ2កែវអរគុណ ចាបាន ខ្ញុំតែបន្ទប់ទឹកសិនណា អូខេដាក់ស្រួលណា ត្រៀមមកគ្រប់ទី គ្រប់ហើយដើម្បីសុវត្ថិភាពថែមទិន្នន័យចុងក្រោយឲ្យនាងដាក់ក្នុងស្រោមក្រដាស់នេះចុះទុកផ្ញើឲ្យលោកឆយ ចុះពេលវេលានឹងទីកន្លែងនោះ 1ម៉ោងទៀតលោកឆយនឹងចាំនាងនៅទីនេះ អីមានកូនសៅហ៎ កូនសៅឡានលោកឆយប្រាប់ថាចង់បានឡានមួយគ្រឿងស្រួលធ្វើការទើបខ្ញុំរកឲ្យគេលឿនមែន មែនហើយសម្រាប់ចិត្តបានហើយនៅថាចង់មើលកូនរឿងអី ខ្ញុំឈប់ទៅហើយត្រូវទៅធ្វើការ ថ្ងៃនេះអាទិត្យណាធ្វើការដែរ គ្រាន់តែជាលេសខ្ញុំមិនចង់ទៅរំខានពួកនាងផ្អែមល្ហែមគ្រាន់តែបើបាយខ្ញុំបានហើយ ឲ្យប៉ាបាយដែរ ត្រីធំហើយចេញមកតើនោះចេញពីសមុទ្រហើយ ត្រីធំហើយចេញមកជួហើយមិនឃើញមានអ្វីសោះមិនដឹងថាតម្រូវពិតឬមួយក៏ខ្លាំងខ្លាយបំបីដានពួកយើងទេកុំនិយាយអញ្ចឹងអីចាំតាមមើលសិនទៅអាចជាតម្រូវពិតបើត្រូវអាចជារង្វាន់លុយលានណាចាំមើលមានសកម្មភាពហើយអត់ទេគ្រាន់តែឃើញមិត្តម្នាក់មានអីទេមិនចែកដល់មកផឹកកាហ្វេទេដឹងត្រីធំកំពុងឧស្សាហ៍ហើយណាត្រីធំកំពុងធ្វើសកម្មភាព
គេកំពុងតែចូលបន្ទប់ទឹកហើយណាហើយដូចជាកំពុងតែផ្ញើសារដឹងហើយជានាងមែនទេចៃដន្យមែន ចៃដន្យមែន ថ្មនេះលោកនៅទីនេះមិនទៅធ្វើការទេឯងម្ដុំនេះគ្មានមនុស្សទេលោកមកតាំងខ្ញុំឯង តាមនាងឯងហើយនាងកំពុងធ្វើអ្វីទើបខ្ញុំតាមប្រាប់បានទេ ខ្ញុំប្រាប់លោកហើយថាប្រាប់មិនបាននិយាយមែនទេលោកមកធ្វើអី ថ្ងៃនេះខ្ញុំសុំច្បាប់មកទិញអីវ៉ាន់នៅម្ដុំនេះចូលនាងវិញមកធ្វើការមែនទេ អត់ទេខ្ញុំមានណាត់ជាមួយមិត្តភ័ក្តិទៅចូលទៅបន្ទប់ទឹកប្រុងទៅវិញហើយតែរកតាក់ស៊ីមិនទាន់បាន ខ្ញុំស្គាល់ផ្លូវនៅទីនេះចាំខ្ញុំជូនទៅ អញ្ចឹងរំខានលោកហើយក ុំគូសុំអី អត់ត្រូវហើយលោកធ្លាប់ប្រាប់ថានឹងផ្ញើទិន្នន័យ ATF ឲ្យខ្ញុំជ្រុលជួបគ្នាហើយអង្គុយជជែកគ្នាសិនទៅ ពេលនេះតែខ្ញុំណានមិត្តភ័ក្តិទុកចាំថ្ងៃក្រោយទៅ អញ្ចឹងក៏បានដែរមិនបាច់ជូនខ្ញុំទេខ្ញុំជារថភ្លើងមិនរំខានលោកទេ ទៅបានមែនទេ ថ្ងៃក្រោយជួប អូ គ្នា ខេ បាយបាយ សូមទូផងតែនាងកាត់អីដែរ មិនអីទេខ្ញុំមិនបានមើលផ្លូវទូរស័ព្ទខ្ញុំ កុំរំអីមិនខូចទេ ទៅទិញមកសំណាងហើយដែរមិនខូចអរគុណ ដើរប្រយ័ត្នផងទៅ បាយបាយ បាយបាយ ពួក ATS តាមដានកូនហ៎ សំណាងដែលខ្ញុំដឹងតាន់ទៅផ្ញើទិន្នន័យឲ្យលោកឆយបានហើយណាស់ ATM ក៏មិនសង្ស័យខ្ញុំដែរ សូមទូផងតែនាងកាត់អីដែរទៀត មិនអីទេខ្ញុំមិនបានមើលផ្លូវមិនអីទេអរគុណទូរស័ព្ទខ្ញុំ កុំបារម្ភអីមិនខូចទេ សំណាងហើយដែរមិនខុសតែប៉ាមិនគិតថាចម្លែកទេឯងតាមពិតទៅដែលខ្ញុំផ្ញើឲ្យលោកឆយត្រឹមតែជាទិន្នន័យបាតកម្មមិនពាក់ព័ន្ធនឹងភារវកម្មទេតែហេតុអីបានជាប៉ូលីសគិតថារឿងនេះជាភារវកម្ម ការប្រជុំ WTO សំខាន់ណាស់រដ្ឋាភិបាលហុងកុងធ្វើឲ្យផ្លន់មិនបានទេស្ថានភាពពួកគេតានតឹងទិញទួច ខ្ញុំគិតថារឿងនេះមិនស្រួលដល់ម្លឹងទេអោះហើយក្នុងស្រោមក៏ដែរមានកូនសៅប៉ាដឹងទេ កូនសៅស្អីទៅ អេដមុនប្រាប់ខ្ញុំថាលោកឆយត្រូវការឡានមួយគ្រឿងបានដាក់កូនសៅឡាននៅក្នុងនោះតែលោកឆយមិនស្គាល់ផ្លូវទេតែយកឡានទៅធ្វើអីខ្ញុំថាអេដមុនកុហក មិនទេដឹង ជាការពិនពេលនេះអេដមុនចិត្តទូលេងណាស់គេទៅទិញខ្សែកពេជ្រឲ្យអាមីនទៀតផងសុកមិនក៏គេចិត្តទូលេយ៉ាងនេះលោកប៉ាគិតថាអេដមុនកំពុងលាក់បាំងអ្វីមួយពីពួកយើងឬអត់ គេនៅជាមួយប៉ាយូរហើយគេមិនហ៊ានទេ ខ្ញុំមិនខ្លាចអ្វីទេតែខ្លាចលើកនេះយើងផ្លត់ស្នីនបើអេដមុនសាំងបញ្ហាពួកយើងនឹងលំបាកលោកប៉ាសាកនិយាយជាមួយនឹងចៅវាយប៉ាឲ្យសាកត្រួតពិនិត្យគេមើល មិនបាច់ទេប៉ាមិនចង់ទៅរំខានចៅវាយឲ្យប៉ានិយាយជាមួយគេវិញថាមានបញ្ហា ប៉ា អី កុំភ្លេចណាបើបានដឹងអ្វីត្រូវប្រាប់ខ្ញុំផងប៉ាក៏ដឹងថាខ្ញុំណែនាំអេដមុនឲ្យអាមីនបើអេដមុនទុកចិត្តមិនបានខ្ញុំក៏ធ្វើឲ្យអាមីនខកបំណង កុំបារម្ភអីរឿងនេះប៉ាចាត់ការឲ្យកុំអាចភ្ញាក់ផ្អើល អូខេ យេធីងអាយុ28ឆ្នាំជាខឡាំនេះនិងអ្នករាយការណ៍ព័ត៌មានរបស់ម៉ាហ្កាស៊ីនតាជឿទឹកបិចឈិនស៊ីនមិនដែលមានរឿងក្តីមើលសម្បកក្រៅគ្មានអ្វីសង្ស័យ ចុះគ្រួសារគេ ឪពុកយេធីងឈ្មោះយេមីងជាអ្នកជីវវិទ្យា17ឆ្នាំស្លាប់ដោយសារឧបទ្ទហេតុក្នុងបន្ទប់ប្រតិបត្តិការក្រោយមកយេធីងជាមួយម្ដាយក៏ដូរទៅនៅតៃវ៉ាន់ហើយឈៀឈៀនហឹងមិត្តភក្តិឪពុកនាងក៏ជួយមើលពួកនាងម្ដាយយេធីងនៅតៃវ៉ាន់បាន3ឆ្នាំក៏ស្លាប់ម្នាក់ទៀត
សំណាងដែលជាឈៀនហឹងចិញ្ចឹមនាងដោយកូនស្រី6ឆ្នាំមុនយាធីងរៀនចប់សាកលវិទ្យាល័យនៅតៃវ៉ាន់ធ្វើអ្នកកសែតបាន3ឆ្នាំក៏ដូរមកនៅហុងកុងហើយសរសេរទស្សនាវដ្តីជាមួយឈៀនហឹងធ្វើដៃស្ដាំរបស់គេ ត្រួតពិនិត្យឈៀវធៀនហឹង ត្រួ ហើ ត យនៅ ពិនិត្យហើយកាលនៅយុវវ័យគាត់ធ្វើទាហានក្រោយឈប់ធ្វើទាហានក៏ដូរទៅធ្វើអ្នកកសែតនៅហុងកុងធ្វើអ្នកកសែតមិនបានប្រមាណក៏សរសេរទស្សនាវដ្តីតាជឿគាត់ជាពលរដ្ឋល្អមិនដែលមានរឿងក្តីមិនដែលធ្វើអីខុស បើចឹងពីណានេះមិនគួរសង្ស័យទេជ័យធីងជាមួយនឹងឆយជីងហាន់ដូចមិនពាក់ព័ន្ធគ្នាសង្ស័យខ្ញុំគិតច្រើនពេក បើដៃទេក្រុម ATF ត្រូវតាំងចិត្តការសង្ស័យជានិច្ចត្រៀមខ្លួនគ្រប់ពេល Yes sir ស្នងការអៅផ្នែកកសលវិច័យនិងក្រុមពិនិត្យអាវុធរាយការណ៍មកហើយវិភាគទីតាំងដែល Sniper បាញ់ចុះមកខ្មាន់កាភ្លើងនៅផ្នែកខាងត្បូងនៃអ្នកស្លាប់ជាមុំ45ដឺក្រេចម្ងាយ100ម៉ែត្របានន័យថាខ្មាន់កាភ្លើងលួចបាញ់ពីមុំខាងត្បូងទៅមើលកន្លែងកើតហេតុរកមើលស្លាកស្នាមថ្មី Yes sir បើកទ្វារឲ្យផង ប្រកាសជាយាធីងសួស្តី ចិត្តកណ្ដឹងខុសបន្ទប់ទៀត ចាំ ហើ តែ យ រហូតគ្រាន់តែឲ្យមកញ៉ាំបាយទិញអីមកច្រើនម្ល៉េះ គ្រឿងសមុទ្រស្រស់ៗល្អណាស់ចាំខ្ញុំធ្វើម្ហូបឆាក្តាមសមុទ្រឲ្យពួកអញហូប ល្អមែនតែន ចេះឆាក្តាមសមុទ្រដែរស្មានតែចេះសរសេរតែព័ត៌មានធ្វើម្ហូបរសជាតិយ៉ាងម៉េចទៅ ចង់ឲ្យពួកឯងធ្វើកណ្ដុរពិសោធន៍ខ្ញុំចេះឆាក្តាមតែមិនចេះបកក្តាមទេ មិនអីទេបកក្តាមជាការងារប្រើកម្លាំងត្រូវឲ្យមនុស្សប្រុសធ្វើ មែនហើយប្រុសត្រូវប្រើកម្លាំងខ្ញុំបកនាងឆាណា អូខេ បងដឹងឬអត់ថាឧបករណ៍ផ្ទះបាយនៅណាឲ្យខ្ញុំជួយទៅមើលទូរទស្សន៍សិនទៅយើងបករួចហើយឲ្យនាងបង្ហាញធ្វើដៃឆា សូមឲ្យជោគជ័យ ឆាប់ឡើងមក យាធីងចង់ផឹកអីអត់ អត់ទេស្រូតបន្តិចទៅ អង្គុយសិនទៅបន្តិចទៀតបានឆាហើយមានអ្វីចង់ឲ្យអញជួយ យ៉ាងម៉េច PDA ដែលឲ្យទៅខូចមែនទេ មិនអញ្ចឹងខ្ញុំមិនរំខានអញទេគឺខ្ញុំកូពីទិន្នន័យពីទូរស័ព្ទដាក់ចូល PDA ហើយចង់ស្ដារទិន្នន័យដើមតែដែលពិបាកគឺខ្ញុំចង់ស្ដារទិន្នន័យលុបចោលដែរ អូយពិបាកពេកហើយកុំនិយាយលេង អី អី ឯងនឹងឲ្យនិយាយលេងអញជា hacker ជួមុខនៅហុងកុងហេតុអីធ្វើអីមិនបានម្យ៉ាងទៀតឯងចូលចិត្តអ្វីដែលពិបាក នាងបើខ្ញុំគិតថាខ្ញុំល្ងងមែនទេ សម្រាប់ថាជួយទេ ដើម្បីនាងពេលនេះខ្ញុំធ្វើ software ទិន្នន័យប្រើរបស់នាងសាកម្ដងចុះ អរគុណហើយ រួចរាល់ ប្រហែលមុខប្រុសម្នាក់នេះណាក្រៅពីរូបទាំងនេះមានទិន្នន័យផ្សេងទៀតទេ មានលេខទូរស័ព្ទដែលលុបចោលហើយ លេខទូរស័ព្ទឯងអាឡូខ្ញុំកំពុងនិយាយជាមួយអ្នកណាដែរសុំទោសផងខ្ញុំទេខំ ទីលានកុងតឺន័រឈីងអ៊ី ទីលានកុងតឺន័រឈីងអ៊ីទីលានកុងតឺន័រឈីងអ៊ី ប៉ូលីសបានអះអាងថាប្រុសជនជាតិចិនអាយុ32ឆ្នាំដែលត្រូវខ្មាន់កំភ្លើងលាក់មុខបាញ់ស្លាប់ក្នុងការចោទចាប់យប់មិញកន្លងមកសង្ស័យថាពាក់ព័ន្ធនឹងរឿងក្តីជួញដូរអាវុធនៅទីលានកុងតឺន័រឈីងអ៊ី យើងរកឃើញអាវុធមួយចំនួននៅក្នុងទូកុងតឺន័រអាចពាក់ព័ន្ធជាមួយនឹងក្រុមភេរវក អេជួយលុបសិនសើចេញបានទេ ហើយអត់ទេនាងសំខ្ញុំច្រើនពេកហើយ ណែហូបដំឡូងបារាំងសិនទៅ រ
រឿងក្តីជួញដូរអាវុធ អេដមុនជាពួកជួញដូរអាវុធហ៎ មែនហើយខ្ញុំមើលទូរស័ព្ទអេមុនឃើញកន្លែងគួរឲ្យសង្ស័យច្រើនកន្លែងអេមុនច្បាស់ជាប្រើអង្គការបាំងមុខរកផលប្រយោជន៍ធ្វើការព្រមព្រៀងជួញដូរអាវុធមិនខានគេសម្លាប់មនុស្សទៀតផង ធ្ងន់ធ្ងរណាស់ តាមពិតអង្គការយើងមិនធ្វើរឿងបែបនេះមិនសម្លាប់មនុស្សអេមុនប្រើឈ្មោះអង្គការជួញដូរអាវុធជាមួយនឹងលោកឆយដើម្បីផលប្រយោជន៍ខ្លួនឯងលោកប៉ានេះមិនមែនជារឿងលេងសើចទេឆាបរិការច្បាយហើយរកវិធីចាត់ការទៅ ស្ងប់អារម្មណ៍សិនកុំអល់ពីញាប់សូមគិតមើលសិនថាត្រូវធ្វើយ៉ាងម៉េច គិតអ្វីទៀតទៅដឹងហើយថាអេមុនក្បត់ជាមួយអង្គការ តែប៉ាសួរគេហើយគេគ្មានពិរុទ្ធទេប៉ានឹងរកផោះតាំងមកចាប់កំហុសគេហើយសំចាត់ការគេ អញ្ចឹងមិនទាន់ធ្វើអីទេបើប៉ារកផាត់តាំងមិនឃើញហើយមិនប្រាប់ច្បាយកើតរឿងអាក្រក់ច្បាយគាត់បន្ទោសយើងមិនទុកចិត្តយើងគិតធ្វើយ៉ាងម៉េចទៅ មិនអាចទេចុះវាយជាមនុស្សមានហេតុផលណាស់ ហើយជនបរិសុទ្ធនោះលោកប៉ាតែនិយាយថាគោលដៅរបស់អង្គការគឺជាអ្នកដែលត្រូវគេជិះជាន់ក្រោកតស៊ូដើម្បីភាពយុត្តិធម៌តែនេះឲ្យលោកឆយប្រើអាវុធអង្គភាពចលាចលដល់បង្ហូរឈាមវាខុសពីឧត្តមគតិយើងហើយបើប៉ូលីសចាប់ផ្ដើមដំណើរការបើកឆាកប្រយុទ្ធគ្នាក្រុមកសិករដែលមិនដឹងអីនឹងប្រជាជនក៏ពិបាកពីថ្ងៃទៀតការប្រជុំវីដេអូនឹងចាប់ផ្ដើមហើយយើងគ្មានពេលទៀតទេណាប៉ា អូខេចាំប៉ារីកាទៅចវាយឲ្យរកវិធីចាត់ការកូនកុំព្រួយរឿងនេះប៉ាចាត់ការបាន បងប្អូនកសិករទាំងអស់គ្នាលំបាកយ៉ាងខ្លាំងការធ្វើបាបកសិករជាពាណិជ្ជកម្មសេរីយើងនឹងប្រឆាំងពាណិជ្ជកម្មសេរីប្រឆាំងយើងប្រឆាំងជាមួយនឹង WTO ទោះស្លាប់ក៏ប្រឆាំងបងប្អូនទាំងអស់គ្នាចាំតិចប្រឆាំងពាណិជ្ជកម្មសេរីពាណិជ្ជកម្មសេរីយើងប្រឆាំង WTO ប្រឆាំង ស្លាប់ក៏ប្រឆាំង យើងប្រឆាំងយូធីសើបប្តីយ៉ាងម៉េចទៅហើយមានតម្រុយថ្មីទេ បានទទួលសារដែលផ្ញើពីទូរស័ព្ទឆយជីនហាតែនៅមិនទាន់យល់នេះ គេប្រើប្រព័ន្ធរបស់កូរ៉េយើងផ្ញើឲ្យខាងកូរ៉េត្រួតពិនិត្យហើយចាំទទួលចម្លើយ ខ្ញុំជាមួយអាឡាន់ខ្លោមើលឆយជីនហាគេធ្វើបាតកម្មជាមួយនឹងកសិករពេញមួយថ្ងៃពេលធ្វើបាតកម្មរួចក៏ប្រកក្តី ខ្ញុំរកឃើញរបស់ម្យ៉ាង ស្អីទៅ ជនជាតិកូរ៉េម្នាក់នេះឈ្មោះឃីមជុនជីវាមិនមែនជាកសិករទូទៅទេវាដើរតាមឆយជីនហានរហូតអាចជាកូនចៅរបស់ឆយជីនហាននៅហុងកុង10ឆ្នាំមកហើយគឺនឹងជាចិនបានខ្ញុំបានឆែកប្រវត្តិគេហើយ រឿងក្តីលបបាញ់នោះមិនទាន់មានតម្រុយទេគ្មានតម្រុយទេយើងរកតម្រុយលេងបានហើយធ្វើការយ៉ាងម៉េចទៅមិនទាន់រកឃើញខ្វាន់កំភ្លើងទៀតទៅរកតម្រុយមកត្រូវរកឲ្យឃើញទៅពិនិត្យកូនចៅគេផងហុងលៀងទៅជាមួយគេ Yes sir ស្ដាប់ឲ្យច្បាស់ការប្រជុំពាណិជ្ជកម្មអន្តរជាតិ2ថ្ងៃទៀតនឹងចាប់ផ្ដើមសល់ពេលមិនច្រើនទេត្រូវធ្វើការឲ្យច្រើនរកតម្រុយឲ្យឃើញកុំឲ្យខាតពេលជាដាច់ខាតតើយល់ទេ Yes sir អេរិចប្រាប់គូអ្វីខ្ញុំទៅកន្លែងកើតហេតុទៅមើលស្ថានភាពទីនោះ Yes sir ហើយ Alfred ហើយ មិនបានមកហាត់ថ្ងៃមកមើលទេសភាពមែនទេចាំម៉េចស៊ើបទីតាំងបាញ់ ថ្ងៃនេះសម្រាប់ឲ្យនៅស៊ើបទៀតល្អមែនទែន មិនបានឯងទេគ្រាន់តែចង់ចាប់ជនល្មើសប៉ុណ្ណោះ ចង់ស៊ើបណាស់ប្រាប់ខ្ញុំមកចាំខ្ញុំឲ្យស៊ើបខ្ញុំស៊ើបគ្រប់កន្លែងហើយគ្មានតម្រុយនោះទេថែមទាំងត្រូវស្នងការជាទៀតអស់កម្លាំងអាលីង ខ្ញុំធ្លាប់សិក្សារឿងក្តីក្រៅប្រទេសធម្មតាតែងមានខ្មាន់កំភ្លើងពីអ្នកលបបាញ់
គេហៅថាជំនួយការបើកើតហេតុការណ៍អីជំនួយការចាត់ការជំនួសបានខ្ញុំគិតថាជំនួយការនៅលើដំបូលអគារទល់មុខនេះយើងទៅមើលនៅអគារនោះទៅអាចនឹងមានតម្រុយ មែនហើយមានជំនួយការខ្មាន់កាំភ្លើងតតែលោកបាញ់នាយករដ្ឋមន្ត្រីបានធ្វើដល់ថ្នាក់នឹងហើយទីតាំងជំនួយការនៅអគារទី3ទី4ទី5ឬទី6ទីតាំងនៅបានគ្រប់កន្លែងនេះគ្រាន់តែជាការលបបាញ់មនុស្សធម្មតាតើ ត្រឹមត្រូវមិនគួរដល់ថ្នាក់នឹងទេ មែនហើយពួកឯងនិយាយត្រូវអញ្ចឹងសើមអ្នកធម្មតាចុះខ្ញុំនឹងទៅមើលខ្លួនឯងអូខេ ប្រយ័ត្នខ្លួនណា គ្មានឯកសណ្ឋានទេមានការអីបែបទេលោក ខ្ញុំជាប៉ូលីសពួកលោកមានដាក់កាមេរ៉ាទី ប៉ូលីសអីអូយអ៊ំមិនដែលឃើញកាតបែបដឹងទេកាតប៉ូលីសមិនមែនអញ្ចឹងទេកុំបបោកអ៊ំអីនៅផ្នែកណាមានតែការឆែកឆេរដែរទេបើគ្មានទេកុំអុកឡុកឆាប់ចេញទៅវិញទៅឲ្យឆាប់ឡើងទៅ អាឡូអាឡានខ្ញុំអាហ្វ្រេតឯងនៅណាមានការបន្ទាន់ឆាំរកខ្ញុំភ្លាមយ៉ាងម៉េចបានមកទេ វីដេអូកាមេរ៉ាយប់នោះប្រើការបានមែនទេ ខ្ញុំគិតច្បាស់ហើយទើបចង់យកមកមើលត្រូវមើលសិនបានដឹង សូមឲ្យបានសម្រេចចុះ អរគុណ ចាំផឹកជាមួយ អូ គ្នា ខេបាយ អាឡូ អាឡូ Jessica ខ្ញុំ Alfred ណាខ្ញុំមានរបស់មួយយ៉ាងឲ្យនាងមើលតាក់ទងនឹងរឿងក្តីតែខ្វាំងមីង បានឡើងមកចំទី5ចុះ មិនដឹងថាប្រកាសបានឬអត់ទេចង់ឲ្យនាងជួយមើលអញ្ចឹងចុះកន្លះម៉ោងទៀតជួបគ្នានៅរោងអា បា ហារ នបន្តិចទៀតជួបគ្នាបាយ អូខេបាយ Alfred ហើយ ហើយយ៉ាងម៉េចមានរឿងសំខាន់អី ខ្ញុំស៊ើបរឿងក្តីនេះម្ដងទៀត អូខេ ខ្មាន់កំភ្លើងមានលើសពីម្នាក់អាចជាជំនួយការខ្មាន់កំភ្លើងក្នុងការស៊ើបអង្កេតចាប់ផ្ដើមពីចំណុចអ្នកដែលត្រូវគេបាញ់ស្លាប់ទីតាំងជំនួយការខ្មាន់កំភ្លើងឯនៅអគារទល់មុខខ្ញុំបានវីដេអូកាមេរ៉ាមកជួយមើលឲ្យផងបានទេ និយាយពីអគារទល់មុខអីយើងត្រួតពិនិត្យឲ្យគ្មានតម្រុយអ្វីទេ ធ្លាប់ត្រួតពិនិត្យហើយអា សុំទោសផងខ្ញុំនៅមានមុខមួយស្នាទៀតនាងរវល់នៅតែហៅចេញមក មិនអីទេលោកមានចេតនាល្អខ្ញុំសរសើរការតាំងចិត្តរបស់លោកឧស្សាហ៍ណាស់ស៊ូ អត់ទេជាការងារ ខ្ញុំដឹងថាលោកចង់ចូលក្រុមស៊ើបអង្កេតកុំអស់សង្ឃឹមព្យាយាមបន្តទៀតបានលើកក្រោយលោករកទិន្នន័យថ្មីបានលោកប្រាប់អ្នកណាក្នុងក្រុមយើងក៏បានឲ្យគេជួយត្រួតពិនិត្យអាចជួយដល់ក្រុមយើងបានលោកដឹងទេ ប៉ុន្មានណាបើនាងមិនធុញខ្ញុំពេលមានតម្រុយខ្ញុំនឹងហៅនាងទៀត គ្មានបញ្ហាទេអាឡូខ្ញុំមិនចាំបានទេអរគុណបាយបាយតែមកលក់អីវ៉ាន់ទៀតហើយ ដូររៀងធនថ្មីឲ្យមិនបត់មុន ចេះតែលោតមកដូរម្ដងមកកាល អូ ចូលចិត្តបាត់មុនជាងអី អូមិនហើយខ្ញុំចូលចិត្តបត់នឹងណាJessica តួអក្សរអង់គ្លេស YK មានន័យពិសេសសម្រាប់នាងទី YK ពាក់ព័ន្ធនឹងខ្មាន់កំភ្លើងអីឬជាលេខសម្ងាត់អ្វីមែន គ្មានទេសុកខ្ញុំក៏នឹកឃើញតួអក្សរទាំងនេះគ្មានអីទេគ្រាន់តែសួរលេងទេ អូខេ អេដាសុំសួរបន្តិចថ្ងៃមុនខ្ញុំដាក់ DVD នៅត្រង់នេះដឹងថាវានៅឯណាទី DVD ហ៎ខ្ញុំមិនឃើញទេ មិនឃើញហ៎ ផ្ញើឲ្យមិត្តលោកឲ្យទេដឹងចាំខ្ញុំសាក់រកឲ្យ អរគុណអានេះមែនទេ តាមពិតមិនទាន់យកឲ្យ អញ្ចឹងតើបានមិនឃើញតាមពិនធ្លាក់ក្នុងប្រឡោះនេះសោះសុំទោសឲ្យខ្ញុំយកទៅឲ្យទេ មិនបាច់ទេ ប្រហែលហួសពេលហើយ មិនហួសពេលទេតែលែងចាំបាច់ហើយអរគុណណាបាយបាយ បាយបាយ ចូលមកបងធំមានការអីហ៎ មិនចាំបាច់ឡើងដល់ថ្នាក់នឹងទេថ្ងៃសម្រាប់ត្រូវធ្វើការទៀតទេ មិនละឯងទេគ្រាន់តែយករួចខ្លួនហងលៀងច្បាស់ជាទៅប្រាប់បងហើយ យើងមិនខ្វល់ថាអ្នកណាជាអ្នកប្រាប់ទេតែជើងខ្លាចឯងគិតផ្ដេសផ្ដាស់នឹងណាដើរស៊ើបតាពីយកតារាងការងារឯងឲ្យយើងមើលថ្ងៃសម្រាប់លើក្រោយចាំជើងនាំឯងទៅដើម្បីឲ្យបានសម្រេចល្អជាងធ្វើបែបនេះឆ្ងាយណាស់
យល់ទេ ធ្វើអញ្ចឹងបានប្រយោជន៍អីទៅតែយ៉ាងណាក៏អរគុណ ឯងដឹងថាឯងធ្វើចឹងព្រោះអ្វីដែរទេព្រោះឯងចង់ចូលក្រុមស៊ើបអង្កេតយើងដឹងអូខេបើមានឱកាសចាំជើងទៅជ័យជាមួយលោកនេះឲ្យចុះ បានរកឱកាសមើលទៅតែខ្ញុំក៏ត្រូវបង្ហាញសមត្ថភាពចាំខ្ញុំណាខ្ញុំនឹងទៅនៅក្រុមជាមួយបង អូខេបើទៅស៊ើបអង្កេតត្រូវប្រាប់បងណាយើងមិនចាំបាច់ឲ្យឯងពិបាកទៀតទេណែហើយបើបានតម្រុយត្រូវប្រាប់ជាងមុនយើងជាបងប្អូននឹងគ្នា អូខេសុបិនល្អណាស់បង សុបិនល្អ សុបិនល្អដាក់កលឹះទ្វារឲ្យផង បាន ការប្រជុំ WTO នឹងចាប់ផ្ដើមឡើងនៅម៉ោង 3 រសៀលថ្ងៃនេះពិធីបានរៀបចំឡើងនៅមណ្ឌលពាណិជ្ជកម្មប៉ាន់ចៃតំណាងប្រទេស Mary ចាំម៉េច ប្រធានមកវិញពេលណាដែរ អូគាត់ចាញ់ទៅប្រជុំពេលល្ងាចទៅមកវិញមានអីឬអត់ អត់ទេធ្វើមិនទៅជិតដល់ម៉ោងហើយហេតុអីក៏ផ្ញើមិនបាន លេងទូរស័ព្ទដែរលោកអ្នកហៅមិនអាចតាក់ទងបានទេនៅពេលនេះ Vivo ហើយតាក់ទងលោកឆយមិនបានថាប្រាប់គេយ៉ាងម៉េចល្អ គួរໄວកន្លែងកើតហេតុយ៉ាងម៉េចដែរ គ្រប់ចាំប្រកក្តីលន់ អាឡាន់ឆយជិនហាកំពុងធ្វើអីឆយជិនហាកំពុងតែត្រៀមធ្វើបាតកម្មជាមួយពួកកសិករមិនទាន់ធ្វើសកម្មភាពទេកាសាន់ហុងលៀងធ្លាប់មើលឃឹមជុនជីកុំឲ្យឃ្លានពីខ្សែភ្នែក Yes sir មិនដែលឃើញពីអ្នកក្រោយទេកូនចៅឆយមែនមើលឲ្យច្បាស់ទៅសំដែងឲ្យសមទាំងអស់គ្នាត្រៀមព្រមហើយមែនទេ រួចហើយ រួមកម្លាំងប្រឆាំង ប្រឆាំង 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 ប្រឆាំងពាណិជ្ជកម្មអន្តរជាតិ ប្រឆាំង ទោះស្លាប់ក៏ប្រឆាំង ប្រឆាំង រួមកម្លាំងប្រឆាំង ប្រឆាំង លោកអាជិតដល់ម៉ោងហើយ ខ្ញុំដឹងហើយឆាប់ទៅ អេអ្នកនាងមានការអីដែរ ខ្ញុំជាអ្នកកាសែតរបស់តាជឿងឈ្មោះយេធីងធ្លាប់តាក់ទងជាមួយលោកឆយខ្ញុំមានការសំខាន់ចង់ជួបគេ សូមចាំមកផ្លែនអាឡូ ហេតុអីស្រីម្នាក់នេះមកដែរគេជាអ្នកកាសែតមកសុភានតាគេធ្លាប់នៅក្នុងទស្សនាបដីគេរាយការណ៍ការប្រជុំថ្ងៃនេះសង្ស័យតែគេមកធ្វើព័ត៌មាន សូមទោសអ្នកនាងលោកឆយប្រាប់ថាគ្មានពេលជួបអ្នកនា ប្ ង រាប់ ទេ គេទៅថាខ្ញុំមានរឿងសំខាន់ អ្នកនាងយេលោកឆយប្រាប់ថាមកជួបអ្នកនាងមិនបានទេសូមអញ្ជើញ អញ្ចឹងក៏បានអរគុណហើយ ឃើញទេនាងដូចជាត្រូវគេដេញចេញស្ថានភាពបែបនេះអ្នកណាខ្វល់ពីនាងនោះខ្វល់ទើបចម្លែកមែនហើយ
មានរឿងអីទៅ ខ្ញុំបានតម្រូវមកថារដ្ឋមន្ត្រីក្រសួងកសិកម្មកូរ៉េខាងត្បូងពន្យាពេលមកដល់មណ្ឌលពាណិជ្ជកម្ម ពិតមែនទេ ការពិនទើបខ្ញុំចង់ប្រាប់លោកឆើយតែគេមិនជួបខ្ញុំ ហើយលោកទៅម៉ោងប៉ុន្មាន ពីម៉ោង3ទៅម៉ោង4ខ្ញុំមិនដឹងថាធ្វើឲ្យផែនការលោកផ្លាស់ប្ដូរទេព្រោះពេលហ្នឹងពិបាកនឹងចាត់ការពួកលោកចង់លបសម្រាប់រដ្ឋមន្ត្រីឯងខ្ញុំបានតម្រូវទៀតថាក្រុម ATF ចាប់ផ្ដើមសង្ស័យហើយអាចដឹងការពិតឆាប់នេះបើអាវុធនៅទីនោះក៏ឆាប់ដូរកន្លែងសិនទៅ មិនបានខ្ញុំត្រូវឆាប់ទៅវិញ ចុះលោកឆើយនោះ ខ្ញុំនឹងប្រាប់គេខ្លួនឯងថាគូបាទទេ បើមានអ្វីទៀតខ្ញុំនឹងប្រាប់លោក នៅជប់សិនមួយជើងដូបផែនការហើយណា នាងធ្វើនឹង ម៉ណែខ្ញុំកំពុងតាមដានកសិករកូរ៉េខ្ញុំមានអារម្មណ៍ថាលោកឆយចម្លែកណាស់ទើបតាមកូនចៅគេមកទីនេះលោកមកល្អហើយខ្ញុំទើបមានតម្រូវសំខាន់ក្នុងនោះមានអាវុធ នាងសួរបានច្រើនយ៉ាងហ្នឹងមិនខ្ញុំឃើញនាងជួបជាមួយកូនចៅលោកឆយមានរឿងសម្ងាត់អីឲ្យប្រកាសទៅ ខ្ញុំប្រាប់លោកហើយតែខ្ញុំចង់បានតម្រូវពួកគេទើបខ្ញុំមកទីនេះពេលខ្ញុំមកទីនេះក៏ដឹងថាមានអាវុធបើមិនជឿទេលោកមកជាមួយខ្ញុំមក សល់ពេលមិនច្រើនទេម៉ោង3រដ្ឋមន្ត្រីក្រសួងកសិកម្មកូរ៉េខាងត្បូងនឹងមកដល់មណ្ឌលពាណិជ្ជកម្មពួកគេនឹងចាត់ការពេលនេះ នាងទៅធ្វើមកមិនដឹងច្រើនបែបហ្នឹង ពេលនេះមិនមែនជាពេលត្រូវសួរទេលោកត្រូវដោះស្រាយបញ្ហានេះសិនមិនអញ្ចឹងទេពួកយើងនឹងពិបាកហើយកុំប្រាណនាថាជួបខ្ញុំចាំខ្ញុំបកស្រាយប្រាប់លោកតាមក្រោយប្រយ័ត្នខ្លួនផងណា ស្នងការកៅពេលនេះខ្ញុំនៅផ្ទះល្វែងប្លុក2បន្ទប់លេខ1306វិថីហ៊ីវធីក្នុងបន្ទប់គឺមានលក្ខអាវុធមានគ្នា5នាក់ឆយឈិញហាន់និងគ្នារបស់គេគឺនៅកន្លែងប្រជុំ WTO ម៉ោង3ពួកគេនឹងលុបបាញ់រដ្ឋមន្ត្រីក្រសួងកសិកម្មកូរ៉េលោកនេះសូមកម្លាំងជួយ គួរវៃប្រាប់ពលឲ្យនាំកម្លាំងទៅជួយខាសាន់ហើយលោកនៅទីនោះបន្តទៀត លោកនេះត្រៀមការពីសុវត្ថិភាពឲ្យបានស្នើចូលទៅសុំទិន្នន័យម៉ោង3រដ្ឋមន្ត្រីក្រសួងកសិកម្មនឹងចូលមកមណ្ឌលពាណិជ្ជកម្មតាមផ្លូវសម្ងាត់ ពីមុនរឿងនេះជារឿងសម្ងាត់ ត្រៀមខ្លួនធ្វើប្រតិបត្តិការអាឡាន់តនធ្លាប់មើលឆយជិន5ជាប់កុំឲ្យគេគេចចេញពីបន្ទប់ទៅបានអេរិចនាំមនុស្សចេញពីស្ថានភាពខ្ញុំកំពុងទៅ Nè Siêm. Cầm plương được không kê. សង្ឃឹមថាលើកនេះមិនផ្លត់ស្ងៀម ជើងជាបងប្អូនត្រូវតែអាចធ្វើបាន Leo, Don, Alan រករបស់តែគួរសង្ស័យ Yes sir Ben ត្រឡប់ទៅអង្គភាពជាមួយខ្ញុំ Yes sir លោកនេះខាងខាសាន់មានបញ្ហាទេ ឡគោវៃខាងយើង clear ខាងលោកយ៉ាងម៉េចទៅហើយ ខាងនេះក៏ clear ដែរ អូខេឡណា
នេះជាខ្លឹមសារដែលខាងក្រុមហ៊ុនកូរ៉េផ្ញើមកខ្លឹមសារនោះគឺកំណត់ត្រាដែលឯងនិយាយជាមួយនឹងបកពួកយល់ន័យបានថាឯងជួយដូរអាវុធហើយចង់លបសម្រាប់រដ្ឋមន្ត្រីក្រសួងកសិកម្មកូរ៉េខាងត្បូងអាវុធនេះយើងត្រូវរឹបអូសពេលនេះមានផុសតាំងកុំឲ្យខាត់ពេលអីខ្ញុំត្រួតពិនិត្យប្រវត្តិឯងហើយឯងជាភារវករកូរ៉េខាងជើងឆយជីនហាខ្ញុំឈរនៅខាងប្រជាជនសាធារណរដ្ឋកូរ៉េរុងរឿងជិះចេញឯងចង់ធ្វើអីលោកនេះគឺស្លាប់ហើយការប្រជុំ WTO រំលងផុតយ៉ាងរលូនបាតកម្មកសិករកូរ៉េប្រព្រឹត្តទៅយ៉ាងស្ងប់ពេលនេះរំសាយបាតកម្មហើយ លោកនេះ អង្គុយមក មើលព័ត៌មានមិនសមអីមែនទេ សំណាងដែលយើងបញ្ឈប់ការលបសម្លាប់បានទើបការប្រជុំ WTO រំលងផុតទៅយ៉ាងល្អ ពួកកសិករស្នើបណ្ដឹងបានហើយបញ្ចេញយោបល់បានយ៉ាងសន្តិរឿងល្អបែបនេះលោកនេះពេញចិត្តដែរទេ រឿងនេះមិនទាន់បានស្រេចទេអ្នកដែលពាក់ព័ន្ធនឹងរឿងនេះហើយឆយជិនហាក៏បានស្លាប់ហើយសួរអ្នកណាក៏លែងបានយើងត្រូវឆែកទិន្នន័យគេថាមានបកពួកទៀតទេអ្នកដែលសម្លាប់តាយខ្វាំងមីងមិនទាន់ចាប់បាន ពួកជើងដឹងហើយពួកជើងត្រូវទៅស៊ើបឲ្យបានដឹងខ្ញុំថាក្រុមជើងដូចជាចង់ឃើញស្នាមញញឹមលោកនាយពិតមែនណា ពួកគេគួរតែអរគុណឯង អត់ទេខ្ញុំធ្វើតាមទូនាទី ពាក្យដដែល ធ្វើបានល្អណាស់រកអាវុធឃើញក៏ព្រោះតែឯងដែរ ព្រោះពួកជើងសហការគ្នាល្អ ប្រឹងប្រែងបន្តទៀត Yes sir អត់ត្រូវហើយឯងទៅអាគារនឹងឃើញកំភ្លើងដោយយ៉ាងម៉េចដែរទៅ 維護這場景，給到主實情，容下了平靜，若無人接應，背負這罪疚，總得裝點高興。當你的告密可算清，沉澱如痕跡。心裏淌微微，藏着似無聲，但察覺有事情，我就看着你。